ហើយរដ្ឋាភិបាលដឹកនាំដោយគណៈបព្វជិជនកម្ពុជាបានដាក់ចេញនូវគោលនយោបាយជាបន្តបន្ទាប់ដើម្បីលើកស្ទួយដឹកជួយទៅដល់វិស័យកសិកម្មនិងកសិកររបស់យើងជាក់ស្ដែងការដាក់ចេញនូវគោលនយោបាយលើកលែងពន្ធចំពោះដីកសិកម្មដីស្រែលក្ខណៈគ្រួសារគឺយើងបានធ្វើយូរមកហើយហើយដរាបណាគណៈបកប្រជាជននៅបន្តមានឱកាសដែលប្រជាជនគ្រប់គ្រងផ្ដល់ឱកាសបោះឆ្នោតឲ្យដឹកនាំប្រទេសគោលនយោបាយលើកលែងពន្ធចំពោះដីកសិកម្មនៅតែបន្តសម្រាប់ប្រជាជនប្រជាពិសេសដីស្រែជាលក្ខណៈគ្រួសារដែលមានការលើកយើងយើងបានផ្ដល់ចេញនៅការលើកលែងពន្ធនៅការនាំចូលសម្ភារៈកសិកម្មគ្រឿងយន្តឧបករណ៍កសិកម្មកសិផលមុខទំនិញដែលជាអាហាររូបត្ថម្ភសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋក៏ត្រូវបានលើកលែងពន្ធអាកររហូតដល់ឆ្នាំ2023ដើម្បីធានានៅតម្លៃសមស្របសម្រាប់បងប្អូនរបស់យើងអាករបន្ថែមលើការនាំចូលនិងផ្គត់ផ្គង់ទំនិញមួយចំនួនដូចជាជីពូជដំណាំចំណីសត្វនិងចំណីបន្ថែមពូជសត្វផ្សេងៗក៏ត្រូវបានលើកដើម្បីធ្វើយ៉ាងណាឲ្យធៀបផ្សំនៅក្នុងការផលិតរបស់កសិកររបស់យើងជួយកាត់បន្ថយកុំឲ្យថ្លៃដើមថ្លៃពីរអាករបន្ថែមលើការផ្គត់ផ្គង់ទំនិញនិងសេវាចំពោះសហគ្រាសផ្គត់ផ្គង់ក្នុងស្រុកនាំចេញកន្លងទៅ2019ដល់2023យើងលើកចេញលើកលែងនៅអាករបន្ថែមការផ្គត់ផ្គង់ទំនិញនិងសេវាចំពោះសហគ្រាសដែលពាក់ព័ន្ធនឹងការផលិតតែក្នុងស្រុកគុតគុកក្នុងស្រុកនឹងនាំចេញនៅស្រូវអង្ករពោតសណ្តែកម្រេចគ្រាប់ស្វាយចន្ទីដំឡូងមីនិងកៅស៊ូអញ្ចឹងសហគ្រាសដែលពាក់ព័ន្ធទៅនឹងការផលិតនៅដំណាំទាំងអស់នេះគឺត្រូវបានលើកលែងនៅអង្ករបន្ថែមហើយកាលពីឆ្នាំ2023កន្លងទៅនេះនៅក្នុងវេទិកាសាធារណៈខ្ញុំក៏បានបន្ថែមនៅ5មុខបន្ថែមទៀតគឺមានបៃលិនស្វាយវេរីវប្បកម្មការចិញ្ចឹមសត្វនិងផលិតដូងប្រេងហើយថែមការនិគ្រោះនេះ2ឆ្នាំបន្ថែមទៀតទៅ2024-25ដើម្បីបន្ធូរនិងលើកទឹកចិត្តដល់សហគ្រាសដែលពាក់ព័ន្ធទៅនឹងការនាំចេញនិងផ្គត់ផ្គង់ក្នុងស្រុកទៅលើទំនិញនិងការផលិតកម្មផលិតផលទាំងអស់នេះដើម្បីជួយសម្រួលបន្ថែមដើម្បីធានានូវភាពប្រកួតប្រជែងរបស់យើងដែលចេញទៅខាងក្រៅ